ពីខែកុម្ភៈឆ្នាំ2019នេះខ្ញុំគណៈអាត្មាសូមពិតប្រគិននិងចម្រើនពរជូនញាតិញោមអំពីការបង្កើតព្រឹត្តិការណ៍អយុត្តិធម៌ចំពោះអ្នកទន់ខ្សោយរីឯបុគ្គលនយោបាយជាបុគ្គលសាធារណៈបានបង្កើតបកឬក៏បង្កើតប្រព័ន្ធបកនយោបាយជាប្រមាថខ្មែរបែរជារួយខ្លួនរីឯញាតិញោមជនរួមជាតិខ្មែរទូទាំងសកលលោកបានរត់តាមព្រឹត្តិការដែលក្រុមជួនផ្ដាច់ការគេបានបង្កើតព្រឹត្តិការដើម្បីបំវេស្ថានភាពហើយញាតិញោមទាំងយុវជននិងយុវជនបានបង្កើតមិនបានធ្វើការថ្លឹងថ្លែងត្រិះរិះពិចារណាមើលអំពីខ្លឹមសារនៃព្រឹត្តិការដែលជួនផ្ដាច់ការគេបង្កើតក៏មានការឆ្លើយតបខឹងសម្បាថានេះមិនមែនជាព្រឹត្តិការដែលជួនផ្ដាច់ការគេបង្កើតឡើងទេក៏ប៉ុន្តែវាជាបញ្ហាអយុត្តិធម៌សង្គមយើងត្រូវតែចូលរួមខ្ញុំគណៈអាត្មាភាពសូមទាញចំណាប់អារម្មណ៍ប្រសិនជាញាតិញោមជនរួមជាតិខ្មែរចេះឈឺចាប់នឹងបញ្ហាអយុត្តិធម៌សង្គមចូលរួមយ៉ាងសស្រាក់សស្រាំដូចជាចូលរួមទិទានព្រឹត្តិការណ៍ដែលជួនផ្ដាច់ការគេបង្កើតទៅលើយិនហេងហៅចំបៃក្បៅនេះប្រកបណាស់បុគ្គលសាធារណៈបង្កើតបកនយោបាយជាប្រព័ន្ធជាប្រមាថពូជសាសន៍ខ្មែរនិងព្រះមហាក្សត្រហើយជាប្រមាថជាប្រព័ន្ធទីនោះបែជាពលរដ្ឋខ្មែរនៅស្ងៀមមិនព្រមចូលរួមធ្វើការទៀមទាឲ្យផុសផុលដើម្បីឲ្យបុគ្គលដែលមានទំនួលខុសត្រូវក្នុងនាមជាអ្នកដឹកនាំបកនយោបាយដែលនឹងអាចឈានទៅជាអ្នកដឹកនាំក្នុងស្ថាប័នរបស់រដ្ឋនោះប្រើប្រាស់វេទិកាសាធារណៈក្រមរូបភាពបកជាប្រមាថខ្មែររួមទាំងព្រះមហាក្សត្រនិងថ្នាក់ដឹកនាំផងបែជាពលរដ្ឋខ្មែរនៅរងើយកន្តើយធ្វើមិនដឹងមិនឮចំពោះព្រឹត្តិការណ៍ដែលជួនផ្ដាច់ការគីបង្កើតឬក្មេងភេទទី3ដែលនិយាយភាសាមនុស្សស្រីចំបៃខ្មៅនេះគឺយើងមើលឃើញថាគេមានចេតនាបង្វែរព្រឹត្តិការណ៍បុកធំធំដែលកើតឡើងចំពោះមុខប៉ុន្តែសូមញាតិញោមមេត្តាជ្រាបពាក្យថាបង្វែរដែរមិនមែនគេជំរុញឲ្យយើងបំភ្លេចទេតែកើតព្រឹត្តិការណ៍ថ្មីដើម្បីឲ្យយើងបានធ្វើការប្រខ្លះអំពីព្រឹត្តិការណ៍ចាស់ព្រឹត្តិការណ៍បួនដែលគេបង្កើតព្រឹត្តិការណ៍ចំបៃខ្មៅនិយមលុបព្រឹត្តិការណ៍ទាំងបួននោះចោលទី1គឺអំពីដំណើរវិវត្តឬក៏ដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីដែលពួកដាច់ការមានការភ័យខ្លាចយ៉ាងខ្លាំងហើយប្រើប្រាស់ស្ថាប័នរបស់រដ្ឋចេញសេចក្តីថ្លែងការណ៍ថ្កោលលោកថ្កោលទូហើយយើងឃើញថាក្រោយពីការប្រកាសរបស់លោកសំរងស៊ីថាវិលចូលស្រុកមកឃើញមានប្រព័ន្ធបណ្ដាញសង្គម Facebook ចាប់ផ្ដើមចែកចាយអំពីកម្មវិធីមាតុភូមិនិវត្តរបស់លោកសំរងស៊ីនឹងស្ទើរតែទុះ Facebook ដូច្នេះគេត្រូវបង្កើតព្រឹត្តិការណ៍មួយយកមកបង្ឆេះកំហឹងមហាជនឲ្យបំភ្លេចព្រឹត្តិការណ៍ចាស់គឺព្រឹត្តិការណ៍មាតុភូមិនិវត្តរបស់លោកសំរងស៊ីព្រឹត្តិការណ៍ចាស់ទី2ដែលគេចង់ពង្រែកដានចេញដើម្បីកុំឲ្យយើងមានការចាប់អារម្មណ៍ស្វែងរកយុត្តិធម៌ឲ្យបានពេញលេញនោះគឺព្រឹត្តិការណ៍នៃការបាញ់ប្រហារសាទៅលើបុគ្គលស្រុកត្រង់នៅឯស្រុកព្រៃនប់ខេត្តព្រះសីហនុព្រឹត្តិការណ៍ទី3ដែលគេពង្រែគឺបញ្ហានៃអង្គធ្លាក់ចុះតម្លៃស្រូវធ្លាក់ចុះស្ទើរតែមិនបានរួចថ្លៃជីអង្គមិនបានរួចថ្លៃជីបើយើងទាំងអស់គ្នាយកការមកធ្វើយកបញ្ហានេះមកធ្វើការត្រិះរិះពិចារណាអាចទាញជាសុភាសិតបានថាអង្គធ្លាក់ថ្លៃក្នុងដៃហ៊ុនសែន
ហ៊ុនសែនផ្ដាច់ការប្រហារសេដ្ឋកិច្ចហ៊ុនសែនចូលចិនបង្ហាញពូជសាសន៍បង្ហាញសេដ្ឋកិច្ចខ្មែរបើយើងហ៊ានទាញអានឹងយកមកតតួលប្រកាសណាស់យើងមិនមែនជាបុគ្គលរត់តាមព្រឹត្តិការដែលជួនផ្ដាច់ការបង្កើតព្រឹត្តិការចំបៃខ្វាក់នេះគឺពង្វែស្ថានភាពនិងព្រឹត្តិទី4ចេញគឺព្រឹត្តិការដែលសហរដ្ឋអាមេរិកបានធ្វើការសិក្សាស៊ីជម្រៅមួយអំពីរបបនយោបាយបាទទៅរបបផ្ដាច់ការដែលវិលទៅរលំអាននយោបាយចាស់គឺបែរទៅចូលចិនហើយផ្ដល់ឱកាសឲ្យចិនរៀបចំពន្ធាយោធាជើងទឹកនៅក្នុងខេត្តកោះកុងណែជួនផ្ដាច់ការគេមានវិធីបង្កើតព្រឹត្តិការដែលអាត្មាថាព្រឹត្តិការដោយសារគេយកអ្នកទូទៅស៊ូចម្លើយអ្នកពកយោទុនឌិតទៅស៊ូចម្លើយអ្នកទូទៅស៊ូចម្លើយពរុទ្ធជនទុនឌិតទៅស៊ូចម្លើយពរុទ្ធជនពរុទ្ធជនគឺចំបៃខ្មៅជាជនដែលត្រូវចោតដែលត្រូវបានគេចាប់ហើយទុនឌិតគឺលោកហ៊ុនជាហ៊ុនជាត្រូវជាគុក8ដណ្ដប់ខែបែជាងាកមកធ្វើការស៊ូចម្លើយទៅដល់លោកខ្ទើយក្មេងខ្ទើយម្នាក់ហ្នឹងគឺចំបៃខ្មៅដូច្នេះទាំងអស់ហ្នឹងបើសិនជាប្រពន្ធនឹងប្រពន្ធយុតិធធម៌មែនទែនធ្វើតាមនីតិវិធីប្រពន្ធផ្លូវច្បាប់តុលាការដែលធានាយុតិធធម៌ជូនពលរដ្ឋស្មើភាពគ្នាមិនអាចធ្វើព្រឹត្តិការណ៍ដែលអយដែលផ្ដល់ឱកាសឲ្យពរុទ្ធជនត្រូវបានទួនឌីតសាកសួរទេហើយបើសិនជាយើងសម្លឹងមើលបញ្ហាអ្នកជិបឃុំដោយសារការពារដីអ្នកកិច្ចក្តីមេធាវីសូមជួបមិនឲ្យជួបថ្មីថ្មីយើងមើលឃើញប្រធានគណៈបកសង្គ្រោះជាតិនៅខេត្តស្វាយរៀងលោកភ្លេចឈ្មោះលោកអីចាប់គុកថ្មីថ្មីនេះភ្លេចបាទគេគង់ម៉ាស់លោកគង់ម៉ាស់ហ្នឹងសូមបីតែលោកគង់ម៉ាស់មិនមានបទអក្រិតក្រិនតែការបញ្ចេញមតិតាមបណ្ដាញសង្គម Facebook លើអង្គរចុះថោគេចាប់ទៅឃុំឃាំងហើយមិនអនុញ្ញាតឲ្យអ្នកសារព័ត៌មានមិនអនុញ្ញាតឲ្យមេធាវីនិងក្រុមគ្រួសារចូលទៅសួរសុខទុក្ខបានដឹងដំណឹងពីសុខទុក្ខរបស់ជនជាប់ចោតទេប៉ុន្តែវាផ្លេចអ្វីព្រឹត្តិការណ៍ចំបៃខ្មៅគេអោយមនុស្សដែលជាទុនឌិតទៅសួរជនជាប់ចោតគឺប្រតិជនលោកអ្នកក្មេងខ្ទើយចំបៃខ្មៅហើយមិនត្រឹមតែផ្ដល់ឱកាសបញ្ឆេះកំហឹងក្នុងបណ្ដាញសង្គមឲ្យមានការខឹងសម្បាខ្លាំងណាដូច្នេះហើយបានយើងមើលឃើញថាគេបង្កើតព្រឹត្តិការណ៍មួយនេះដើម្បីទៅដោះជាមួយនឹងព្រឹត្តិការណ៍ទាំង4ណាហើយចុះដើម្បីកុំអោយជួនផ្ដាច់ការមានឱកាសបង្កើតព្រឹត្តិការដើម្បីបានផលប្រយោជន៍មកលើខ្លួនយើងត្រូវតែហ៊ានធ្វើការប្រតិភពព្រឹត្តិការចំបៃខ្មៅនិងព្រឹត្តិការនៃការបង្កើតបច្ចៈប្រពន្ធជាប្រមាថថ្មីនឹងព្រះមហាក្សត្រហើយរួចខ្លួនគឺបុគ្គលខឹមវាសនាខ្ញុំគណៈអាត្មាសូមទាញចំណាប់អារម្មណ៍នេះអោយញាតិញោមស្ដាប់ខឹមវាសនាមុននឹងស្ដាប់ព្រះតរៈដីការរបស់ព្រះគុណបញ្ញាបាទីពភិក្ខុនូសូមនៅអែជាប្រជាអតកាវឹកខ្មែរសន្តិភាពគង់នៅអែប្រទេសអូស្ត្រាលីរដ្ឋអាដេឡេដភាគខាងត្បូងចន្ទនពូហើយសូមញាតិញោមចូលរួមធ្វើការតាមដានស្ដាប់សម្ដីរបស់បុគ្គលសាធារណៈបង្កើតបច្ចិរប្រពន្ធជីប្រមាថដល់ជនជាតិខ្មែរនិងព្រះមហាក្សត្រខ្មែររហូតដល់អោយតម្លៃខ្មែរថាជាជនជាតិមួយគ្មានតម្លៃសូម្បីតែស៊ីអាចមីប៉ក៏មិនមានឱកាសស៊ីផងពីព្រោះអាចមីប៉នឹងវាមានវីតាមីនជាងចំណីពលរដ្ឋខ្មែរទៀតដូច្នេះសូមញាតិញោមតាមដានស្ដាប់សម្ដីមីប៉ជីប្រមាណនេះសិនមុននឹងប្រគិនពីលាទៅប្តេជ្ញាគុណបញ្ញាបតិពលនោះសូមអ
យ៉ាងម៉េចហើយវិច័យទៅយ៉ាងម៉េចហើយហើយប្រហែលមិនឃើញទេមើលតើសូមជំរំពោប្រហែលជាជំរំពោកំពុងតែចាក់សំឡេងខឹមវាសនាប៉ុន្តែប្តីប្រគុណបញ្ញាបតិពោប្រហែលជាលោកមិនបានស្ដាប់ឮសំឡេងប៉ុន្តែអំបញ្ញមិញនេះខ្ញុំកណាត្មាចាក់សំឡេងបុគ្គលខឹមវាសនាដើម្បីផ្ដល់ឱកាសឲ្យញាតិញោមបានស្ដាប់អំបញ្ញមិញដូចញាតិញោមស្ដាប់ឮហើយគឺបុគ្គលខឹមវាសនានេះបានប្រើសម្ដីអសុរោះដែលញាតិញោមជន់រួមជាតិមិនគូផ្ដល់ឱកាសឲ្យបុគ្គលសាធារណៈខឹមវាសនានេះរួចខ្លួនទេពីព្រោះបុគ្គលខឹមវាសនាអំបាញ់មិញនេះបានលើកឡើងថាបុរុតខ្មែរនឹងគ្មានតម្លៃសំបីតែស៊ីអាចមីប៉អាចអាចមីប៉នឹងមានវីតាមីនហើយសំដីដែលមិនអាចអនុគ្រោះប្រមាថដល់ព្រះចេស្តាហើយរំលោភដល់លើច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញដែលមិនអាចមានបុគ្គលណាអាចប៉ះព្រះបរមីព្រះចេស្តាមហាក្សត្ររបស់ខ្មែរបានប៉ុន្តែលោកខឹមវាសនាជាប្រមុខបកដែលមានរហស្សនាមថាជាអ្នកជាយ៉ាងពេញប្រសពហើយនាយករដ្ឋមន្ត្រីហៅអេអ៊ូដំខឹមវាសនាជាអេអ៊ូដំដែលមានអត្តតិកៈខាងជាប្រមាថដូច្នេះហើយដោយសារបុគ្គលខឹមវាសនានេះទទួលបានការគ្រប់គ្រងពីនាយករដ្ឋមន្ត្រីទើបខឹមវាសនានៅតែរួចខ្លួនទីឆ្លើយតបទៅនឹងការជាប្រមាថរបស់បុគ្គលខឹមវាសនាដែលការពារដោយនាយករដ្ឋមន្ត្រីរួមគ្នារំលោភលើច្បាប់រដ្ឋធម្មនុញ្ញរួមទាំងច្បាប់ការពារព្រះមហាក្សត្រផងនោះទល់តែបរិវត្តខ្មែរគ្រប់រូបហ៊ានទាញយកឬមកធ្វើឲ្យបានផលប្រយោជន៍គឺចាប់ខឹមវាសនាឲ្យទទួលទោសចំពោះមុខច្បាប់ហើយសូមគុំរងចាំយុត្តិធម៌ដែលប្រជាពលរដ្ឋខ្មែរចូលរួមបង្កើតស្តង់ដារ2ហើយមុននឹងធ្វើការអត្ថាធិប្បាយលម្អិតចំពោះយុត្តិធម៌ស្តង់ដារ2នេះសូមរិទ្ធនីមុនបដិបគុណបញ្ញាបតិពលនោះសូមនំពន្ធើចំណាប់អារម្មណ៍ជុំវិញបញ្ហាអសិលធម៌របស់គឹមវាសនារដ្ឋណាសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ប្រងជាទីសក្ការៈដល់ខ្ពង់ខ្ពស់អំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរនៅក្នុងថ្ងៃនេះខ្ញុំគណិតមកភាពបានចូលរួមបញ្ចេញមតិនៅតាមប្រព័ន្ធ Facebook ជាមួយនឹងលោកគ្រូបុត្របន្តិញស្ដីអំពីប្រព័ន្ធអ្នកបង្កើតការជេរប្រមាថទៅលើជាតិសាសន៍ខ្មែរទៅលើព្រះមហាក្សត្រទៅលើស្ដេចផែនដីដោយបុគ្គលខំវាសនាឬក៏ជាគណៈបកថាជាគណៈបកជួងទាំងមូលសម្ព័ន្ធរបស់ជាតិទាំងមូលតែម្ដងដែលជាប្រមុខនៃគណៈបកនឹងបានបង្កើតការជេរប្រមាថយ៉ាងចាស់ដៃទៅលើជាតិសាសន៍ខ្លួនឯងទៅលើដើមកំណើតខ្លួនឯងហើយបែរជារួចខ្លួនសូមធ្វើការប្រៀបធៀបទៅជាមួយនឹងសម្ដីនៃការជេរប្រមាថរបស់ជនដតីទៀតដែលក្រំតែប្រើប្រាស់ពាក្យពេចន៍
មិនសូវជាខ្លាំងក្លាប៉ុន្មានទេគ្រាន់ជាការរិះគន់ទៅលើថ្នាក់ដឹកនាំទៅលើមន្ត្រីរបស់បង្គណៈបពាជាជនបែរជាពួកគេបានធ្វើការរដ្ឋាភិបាលឬក៏របបទីក្រុងភ្នំពេញបានជាបញ្ជាឲ្យកងប៉ូលីសប្រដាប់អាវុធទៅចាប់ចងវាយកមកដាក់គុកទៅជាប់ប្រកាន់ទៅលើជនដែលស្លូតត្រង់ឬក៏គ្មានអំណាចគ្មានបកគ្មានពួកដែលនៅពីក្រោយទៅវិញដូចជាក្នុងពេលថ្មីថ្មីនេះបុគ្គលមួយរូបដែលគ្នាគ្មានឥទ្ធិពលទេដូចអស់លោកលោកស្រីញោមញាតទាំងអស់ហ្នឹងបានឃើញហើយគឺថាឈ្មោះអីហេងយិនហាវចំបៃខ្មៅហ្នឹងបងដែលបានប្រើប្រាស់ពាក្យអសុរោះជេរប្រតិចផ្ដាសាមកលើជាតិសាសន៍របស់ប៉ុនខ្មែរយើងនឹងផងដែរប៉ុន្តែពលរដ្ឋខ្មែរនៅក្នុងបណ្ដាញសង្គមក្តីក្រៅបណ្ដាញសង្គម Facebook ក្តីគឺថាមានការចាប់អារម្មណ៍ទៅលើជនដែលកំពេចកំប៉ុកតូចតាចតែគ្នាគ្មានឥទ្ធិពលគ្នាគ្មានខ្សែរយៈយើងដឹងថាការជេរប្រមាថលើជាតិសាសន៍ការប្រមាថបែបនេះគឺយើងមិនអាចគ្រប់គ្រងទេហើយយើងមិនមិនក៏ស្រឡាញ់នៅពាក្យពេចន៍នៃការជេរប្រមាថនឹងដែរប៉ុន្តែគ្រាន់តែជាការសោកស្ដាយទៅលើការចំណាប់អារម្មណ៍ទៅលើពលរដ្ឋខ្មែរទូទាំងពិភពលោកណាដែលធ្វើការចំណាប់អារម្មណ៍ទៅលើហេងយិនដែលជាជនប្រុសមិនប្រុសស្រីមិនស្រីហើយគ្មានឥទ្ធិពលអ្វីមកលើដល់សង្គមជាតិសាសន៍ខ្មែរដោយលោកខឹមវាសនាទេការប្រៀបធៀបទៅជាមួយនឹងលោកខឹមវាសនាលោកខឹមវាសនាគឺជាប្រមុខនៃបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រើប្រាស់ជេរប្រមាថទៅលើជាតិសាសន៍ខ្លួនផងប៉ះពាល់ទៅដល់ព្រះមហាក្សត្រផងទូទៅហើយមិនត្រឹមតែប៉ុណ្ណឹងថែមទាំងមានការប្តឹងផ្ដាល់មានបុគ្គលខ្លះបានធ្វើការប្តឹងផ្ដាល់ដូចជាលោកសុយសែមសុយសឿមជាដើមសុយសឿមជាដើមហ្នឹងលោកសុយសឿមហ្នឹងគឺថាសុយសឿមហ្នឹងបានសុយសឿមបានធ្វើការប្តឹងផ្ដាល់លោកខឹមវាសនាអំពីការបាត់ជេរប្រមាថរហូតមកដល់ពេលបច្ចុប្បន្ននេះតែផ្ទុយទៅវិញបែរជាលោកសុយសឿមคล้ายទៅជាជនរូបហាក់បីដូចជាជនរងគ្រោះអញ្ចឹងដែរដែលជាតឡាការបានធ្វើការដីកាកោះហាវដើម្បីនឹងឲ្យលោកសុយសឿមចូលទៅបំភ្លឺទៅក្នុងសុយសឿមទៅចូលហ្នឹងទៅប្តឹងអំពីសំណុំរឿងនៃការប្តឹងផ្ដាល់លោកខឹមវាសនានឹងទៅវិញរីឯលោកខឹមវាសនារួចអំពីសំណាញ់នៃច្បាប់ដែលនៅក្នុងប្រជាណាចក្រកម្ពុជាដែលដឹកនាំដោយរបបលោកហ៊ុនសែនដែលបានធ្វើការដឹកនាំនៅក្នុងប្រជាណាចក្រយើងសពថ្ងៃនេះអញ្ចឹងបានន័យថាច្បាប់ដែលមាននៅក្នុងប្រជាណាចក្រកម្ពុជានេះយើងប្រើស្តង់ដា2ដែលស្តង់ដាសម្រាប់អ្នកគ្រប់គ្រងប្រព័ន្ធអ្នកមានអំណាចទោះបីការជេរប្រមាថយ៉ាងណាក៏ដោយចង់បង្វែរព្រឹត្តិការបង្វែរដាននៃស្ថានភាពនៅក្នុងស្ថានភាពណាមួយដែលវាកើតមាននៅក្នុងប្រជាណាចក្រកម្ពុជាដែលមិនអាចធ្វើឲ្យពលរដ្ឋរបស់ប្រជាខ្លួនចាប់អារម្មណ៍ទៅលើទង្វើដ៏អាក្រក់ដ៏យំខ្នងរបស់ប៉ុនអ្នកអនុវត្តច្បាប់នៅក្នុងប្រជាណាចក្រកម្ពុជានឹងអ្នកដតី
តែតែមានការចាប់ចោលរីឯអ្នកដែលមានបាក់ពួកដូចជាប្រព័ន្ធរបស់ប៉ុនខំវាសនាក្រុមរបស់ប៉ុនខំវាសនាហ្នឹងគឺថារួចខ្លួនទាំងអស់អត់តាន់មានការអនុវត្តក្នុងប្រព័ន្ធផ្លូវច្បាប់ណាមួយទេហើយទាំងពលរដ្ឋខ្មែរទូទាំងពិភពលោកមិនសូវបានធ្វើការហ៊ានធ្វើការចាប់អារម្មណ៍រិះគន់ទៅលើទង្វើដ៏អាក្រក់របស់ប៉ុនខឹមវាសនាដែលបានជេរប្រមាថទៅលើជាតិសាសន៍របស់ពលខ្លួនប្រសិនបើសង្គមខ្មែរទាំងមូលណាមានការចាប់អារម្មណ៍មានការប្រតិកម្មមានការស្រឡាញ់អត្តសញ្ញាណមានការស្រឡាញ់ជាតិសាសន៍របស់ពលខ្លួនហើយប្រើប្រាស់ពាក្យពេចន៍ដើម្បីនឹងធ្វើការរិះគន់ទៅលើបុគ្គលខំវាសនាមិនដឹងជាពលរដ្ឋខ្មែរយើងនឹងគឺអាចរួចផុតឬក៏អាចធ្វើឲ្យខំវាសនានឹងគឺថាมันអាចរត់រួចអំពីសំណាញ់នៃច្បាប់របស់ប៉ុនរបបទីក្រុងភ្នំពេញបានទេប៉ុន្តែយើងមើលឃើញនៅក្នុងអតីតកាលកន្លងមកមានអ្នកចាប់អារម្មណ៍និងធ្វើការរិះគន់ចំពោះលោកខំវាសនានឹងគឺថាមានតិចតួចណាស់មានចេញមកអំពីក្រមនិស្សិតនឹងខ្លះចេញមកអំពីប្រសងខ្លះហើយចេញអំពីពលរដ្ឋយើងមួយចំនួននឹងផងដែរប៉ុន្តែមិនជាទូទៅទេហើយការរសារនៃការប្រតិកម្មនោះឯងវិញទៀតសោតក៏មិនបានធ្វើការប្រតិកម្មនឹងឲ្យមានការខ្លាំងក្លាដើម្បីនឹងជំរុញឲ្យអាជ្ញាធរទីក្រុងភ្នំពេញនឹងបានធ្វើការអនុវត្តច្បាប់នោះទេពាក្យបណ្ដឹងរបស់ប៉ិនលោកសុចសឿងហើយនឹងពាក្យបណ្ដឹងរបស់ពិខុមួយអង្គទៀតនៅទីក្រុងភ្នំពេញហ្នឹងក៏លោកបានធ្វើការប្តឹងផ្ដល់រួមទាំងមានមេដៃយ៉ាងច្រើនក៏ច្រើនម៉ឺនអ្នកដែរប៉ុន្តែមេដៃទាំងនោះពាក្យបណ្ដឹងទាំងនោះคล้ายទៅជាអាសាបងប៉ុន្តែតាមការតាមដាននឹងធ្វើការអ្នកវិភាគផ្សេងផ្សេងយល់ថាខំវាសនានេះអាចនឹងមានប្រយោជន៍ដល់របបគ្រប់គ្រងទីក្រុងភ្នំពេញសពថ្ងៃហ្នឹងម្ល៉េះហើយរបបទីក្រុងភ្នំពេញហ្នឹងអាចធ្វើការអនុញ្ញាតឬក៏យល់ព្រមហាក់បីដូចជាមានការយល់ព្រមពីរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺឲ្យលោកខំវាសនាហ្នឹងបានមានឱកាសដើម្បីនឹងជេរប្រមាថទៅលើជាតិសាសន៍ខ្មែរប្រមាថដល់ព្រះមហាក្សត្រដែលព្រះមហាក្សត្រដែលមានច្បាប់សម្រាប់ការពារមិនត្រូវបានអ្នកណាម្នាក់អាចប្រមាថអាចមើលងាយបាននោះទេមិនត្រឹមតែប៉ុណ្ណឹងបុគ្គលខំវាសនាថែមទាំងចង់បំបែករដ្ឋទៅបង្កើតក្រុមមួយផ្សេងទៀតដែលយើងដឹងហើយថាគេបានប្រើប្រាស់នៅក្នុងពាក្យពេចន៍របស់ពលគេនឹងគឺចង់ទៅបង្កើតតំបន់មួយផ្សេងហើយយើងបានមើលឃើញហើយថាកាលពីថ្ងៃអាទិត្យទី18ខែមិនិនាឆ្នាំ2017លោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃនឹងបានអះអាងថាពាក្យសម្ដីរបស់ប៉ុនលោកខំវាសនាប្រមុខបកសម្ព័ន្ធដើម្បីវិជារបតៃនឹងតាកទួងទៅនឹងការជេរប្រមាថមាតុភូមិជាតិនិងការបង្កើតពលរដ្ឋសម្រាប់បកលោកថាជាសម្ដីខំវាសនាជាអំពើអបគមដែលខុសនឹងច្បាប់ដែលផ្ទុយនឹងច្បាប់ប៉ុន្តែការប្រតិកម្មទាំងនោះគ្រាន់តែបានប្រតិកម្មតែប៉ុណ្ណោះមិនបានឃើញចំណាត់ការរបស់ប៉ុនក្រសួងមហាផ្ទៃឬក៏មិនបានឃើញចំណាត់ការ
របស់បញ្ញាអាជ្ញាធររត់ទៅលើខំវាសនាដោយប្រការណាមួយទេគ្រាន់តែចេញនៃការប្រតិកម្មតិចតួចតែប៉ុណ្ណឹងប៉ុន្តែផ្ទុយទៅវិញយើងមើលឃើញថាទង្វើក្នុងរយៈពេលថ្មីថ្មីនេះណាចំបៃខ្មៅបើយើងប្រៀបធៀបថាតើចំបៃខ្មៅអាចមានឥទ្ធិពលសម្ពាកសម្ដីជេរបស់ប៉ុនចំបៃខ្មៅនឹងអាចមានឥទ្ធិពលទៅលើពលរដ្ឋខ្មែរដែលអាចបង្កើតឲ្យមានការរើសអើងអាចបង្កើតឲ្យមានចលាចលនៅក្នុងប្រទេសកម្ពុជាទេឬក៏ទូទាំងពិភពលោកទេយើងមើលឃើញថាជួននេះគ្មានក្រមគ្មានបកគ្មានពួកហើយមិនមានការអះអាងថាជាសមាជិកនៃក្រមណាមួយនៃបកណាមួយឬក៏ទទួលសំណូកពីក្រមណាមួយដែលទាញយកផលប្រយោជន៍ដើម្បីទៅបម្រើក្រមណាមួយនោះទេតាមការតាមដាននៅក្នុងពាក្យពេចន៍សម្ដីចំបៃខ្មៅដែលបានលើកឡើងហ្នឹងតាមធ្វើការសិក្សាបន្តិចបន្តួចថាពួកនេះក្រុមនេះជួននេះគ្រាន់តែជាការអះអាងគ្រាន់តែជាការលើកឡើងដើម្បីចង់បានឡាយបានសៀនិងបានការចំណាប់អារម្មណ៍នៅលើប្រព័ន្ធ Facebook នៅលើ YouTube តែប៉ុណ្ណឹងទេពីព្រោះបច្ចុប្បន្ននេះយើងដឹងហើយថាបុគ្គលខ្លះដែលចង់បានការឡាយការសៀនឹងឲ្យបានច្រើនទាល់តែបង្ចេះបង្កើតនៅព្រឹត្តិការណ៍ណាមួយដើម្បីនឹងទាញយកការចំណាប់អារម្មណ៍ធ្វើឲ្យពលរដ្ឋខ្មែរទូទាំងពិភពលោកហ្នឹងគឺមានការចុច like ហើយនឹងចុច share ជាដើមហ្នឹងទើបចេះតែរៀនបង្កើតនៅព្រឹត្តិការណ៍ប៉ុន្តែការបង្កើតព្រឹត្តិការណ៍នេះត្រូវបានព្រឹត្តិការណ៍ហ្នឹងគឺហាក់បីដូចជាវារៀងជ្រុលមាត់ជ្រុលពាក្យជ្រុលសម្ដីដោយប្រើពាក្យពេចន៍នៃការជេរប្រមាថហ្នឹងវាមានទម្ងន់ពេកម្លោះហើយពលរដ្ឋខ្មែរដែលមានការចាប់អារម្មណ៍ទៅលើជនដែលគ្មានឥទ្ធិពលបែបហ្នឹងបែរជាយល់ថាអ្នកខ្លះបានចង់ឲ្យទៅកាត់កអ្នកខ្លះចង់បានឲ្យមានការចំណាប់ចំណាត់ការពីអាជ្ញាធរហើយការចំណាត់ការពីអាជ្ញាធរទៀតយើងមើលឃើញថាជនដែលជាទណ្ឌិតណាជនដែលជាទណ្ឌិតដូចជាហ៊ុនជាហើយហេងយិននេះគ្រាន់តែជាជនត្រឹមតែជាជនសង្ស័យមួយរូបតែប៉ុណ្ណឹងទេមិនទាន់បានជាជនដែលត្រូវបានគេចោទប្រកាន់អំពីបទអ្វីមួយនៅឡើយទេដោយទង្វើទាំងអស់ហ្នឹងដែលគ្នាបានធ្វើហ្នឹងតាមដូចបានបញ្ជាក់ខាងដើមថាគ្រាន់តែចង់បានឡាយហើយនឹងចង់បានសៀនឹងចំណាប់អារម្មណ៍អំពីមហាជនដែលមើលនៅសម្ដីនឹងការនិយាយរបស់ប៉ុនខ្លួនឬការជេរប្រមាថរបស់ប៉ុនខ្លួនតែប៉ុណ្ណឹងទេហើយយើងមើលឃើញក្រោយពីការដែលហេងយិននឹងជេរប្រមាថហើយមានការអំពាវនាវធ្វើបាបជនដែលប្រុសមិនប្រុសស្រីមិនស្រីបែបហ្នឹងមានយុវជនខ្លះយុវជនមួយរូបទៀតដែលមានការចង់ឲ្យបានមានការចំណាប់អារម្មណ៍ដើម្បីនឹងឲ្យបានឡាយបានសៀពីមហាជននឹងផងដែរខ្លួនមិនបានទៅក្បកក្បាលចំបៃសអចំបៃខ្មៅនឹងទេប៉ុន្តែចង់បានការឡាយបានសៀនឹងធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជននឹងដែរចេញខ្លួនមកដើម្បីនឹងប្រកាសធ្វើឲ្យមានការចំណាប់អារម្មណ៍អំពីមហាជននឹងដែរហើយម្លោះហើយនៅពេលដែលនីតិវិធីរបស់បណ្ដាញាធរគេមាន
ហើយយុទ្ធសាស្ត្រឬក៏មាននីតិវិធីនៃការស្រាវជ្រាវនិងការសាកសួរអំពីដំណើរការផ្សេងផ្សេងទៅឃើញថាជននោះមិនបានប្រព្រឹត្តបទល្មើសទៅក្បោកក្បាលចំបៃសដូចជាចំបៃខ្មៅដូចជាចំបៃខ្មៅដែលអះអាងថាមានជន3នាក់ទៅក្បោកក្បាលខ្លួនទៅខ្លួននឹងគឺថាមានការខឹងខ្លាំងពេកបាត់បង់ការគ្រប់គ្រងអារម្មណ៍របស់ខ្លួនទៅធ្វើឲ្យមានការជេរប្រមាថនឹងគឺជ្រុលជ្រួសដោយអចេតនានៅក្នុងទង្វើនេះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយជនដែលអះអាងថាបានក្បោកក្បាលចំបៃសនោះមិនត្រូវបានគេចាប់ខ្លួនឬក៏យកទៅធ្វើជាការចាត់ប្រកម្មជាប្រតិជនឬក៏ជាជនសង្ស័យអ្វីនៅឡើយនោះទេគ្រាន់តែជាការអះអាងថាខ្លួនបានក្បោកក្បាលពិតមែនប៉ុន្តែពេលវេលាទីតាំងនិងទីកន្លែងម៉ោងអីនោះគឺថាវាខុសគ្នាទៅជាមួយនឹងការអះអាងរបស់ប៉ិនចំបៃខ្មៅប៉ុន្តែគ្រាន់តែជាការកោតសរសើរម្យ៉ាងផងដែរចំពោះទឹកចិត្តនៃពលរដ្ឋដែលបានស្រឡាញ់ជាតិសាសន៍របស់ប៉ុនយើងដែលមានជនដែលបានប្រព្រឹត្តបទល្មើសនិងធ្វើនៅការប្រមាថមាក់ងាយចំពោះប្រជាខ្លួនមានការចាប់អារម្មណ៍យ៉ាងច្រើនសន្ធឹកសន្ធប់បែបហ្នឹងប៉ុន្តែបើការចាប់អារម្មណ៍ទាំងនេះទៅលើជនជាទូទៅដោយយើងមិនលំអៀងដោយយើងយល់ថាអតិជនណាបានប្រមាថមាក់ងាយលើជាតិសាសន៍របស់ប៉ុនខ្លួនមានការចាប់អារម្មណ៍បែបហ្នឹងជាតិរបស់ពលយើងមិនត្រូវបានធ្លាក់ចុះដោយសពថ្ងៃនឹងទេពីព្រោះយើងបានន័យថាមានការចូលរួមអំពីពលរដ្ឋរបស់ពលយើងគ្រប់មជ្ឈដ្ឋានទាំងអស់ម្ល៉ោះហើយជនណាដែលរំលោភបំពានដីធ្លីព្រំដែនឬក៏ការកាប់បំផ្លាញព្រៃឈើនានាមានការចាប់អារម្មណ៍នៅក្នុងចំណុចដូចការចាប់អារម្មណ៍ទៅលើចំបៃសបែបហ្នឹងអញ្ចឹងជាតិរបស់ពលយើងមានចំបៃខ្មៅហ្នឹងគឺថាមានឱកាសការពារដូចនេះអញ្ចឹងយើងជាតិយើងនឹងគឺរុងរឿងហើយហើយយើងសង្ឃឹមថាជាតិសាសរបស់ប៉ុនយើងមានការស្រឡាញ់អញ្ចឹងដូចគ្នាហើយចំបៃខ្មៅនេះហើយបើយើងមិនលើកអំពីគុណសម្បត្តិឬក៏ចង់លើកអំពីវីរភាពរបស់ប៉ុនចំបៃខ្មៅនឹងឲ្យខ្ពស់ពេកផងទេពីព្រោះថាការដែលប្រព្រឹត្តនៅកំហុសហើយនឹងការអនុវត្តច្បាប់របស់ប៉ុនអាជ្ញាធរទីក្រុងភ្នំពេញហ្នឹងហាក់បីដូចជាការសំពងក្បាលមួយណាសំពងក្បាលទៅលើអាជ្ញាធររដ្ឋដែលដឹកនាំដោយរបបទីក្រុងភ្នំពេញហ្នឹងដែរគឺថាការប្រើប្រាស់ប្រព័ន្ធផ្លូវច្បាប់និងប្រព័ន្ធផ្លូវតុលាការហ្នឹងគឺថាមានស្តង់ដារពីរដែលឃើញថាការអនុវត្តទៅលើទៅទន់ទន់ខ្សោយគ្មានបពួកគ្មានមិត្តភ័ក្តិគ្មានក្រុមគ្មានអីតលតែពេលជន់ដែលគេមានខ្សែរយៈជាប្រព័ន្ធដូចជាខំវាស្នាយនឹងជាដើមត្រូវបានគេមិនអនុវត្តឬក៏ត្រូវបានមិនមានអ្នកចាប់អារម្មណ៍សូម្បីតែពលរដ្ឋរបស់ពលយើងក៏មិនសូវមានការចំណាប់អារម្មណ៍មិនបានលើកយកមកដើម្បីធ្វើការប្រតិកម្មឲ្យច្រើនកុះកោដូចជាចំបៃខ្មៅនឹងផងទេដូច្នេះខ្ញុំបកករណាផ្នែកភាពនឹងគ្រាន់តែចូលរួមនឹងការវិភាគឃើញថាស្តង់ដានៃការអនុវត្តផ្លូវច្បាប់តាមប្រព័ន្ធតុលាការនៅទីក្រុងភ្នំពេញយើងដឹកនាំដោយលោកហ៊ុនសែនហ្នឹងគឺថាពិតជាស្តង់ដារពីរពិតមែនហើយរំលោភបំពានទៅលើជនដែលគ្មានសិទ្ធិគ្មានអំណាចតែប៉ុណ្ណោះរីឯជនដែលគេយល់ថាមានប្រយោជន៍ដល់ក្រុមបកពួករបស់ប៉ុនរបបទីក្រុងភ្នំពេញមិនត្រូវបានគេអនុវត្តទេអញ្ចឹងខ្ញុំក៏នឹកមកភាពចូលរួមតែប្រទេសចុះហើយដើម្បីនឹងទុកឱកាសឲ្យលោកគ្រូបបន្តិចដើម្បីនឹងបញ្ចេញនៅមតិ
និងតរទៀតសូមរតនាអរគុណភិក្ខុបញ្ញាបតិពលដែលព្រះអង្គបានចូលរួមបកស្រាយអធិប្បាយចំពោះបញ្ហានៃការជីប្រមាថមកលើពូជសាសន៍មួយនេះធ្ងន់ធ្ងរបើតាមព្រះធរៈដីការបស់ព្រះដេចព្រគុណខ្ញុំក៏ដាមើលឃើញថាកំហុសរបស់ហេងយិនហើយចំបៃខ្មៅដែលជាក្មេងភេទទី3នេះថ្មស្ដាប់ការបកស្រាយរបស់លោកបណ្ឌិតហៀងរិទ្ធីក៏ប្រងនឹងបកស្រាយថាបុគ្គលភេទទី3នេះបាត់បង់សតិសម្បញ្ញៈប៉ុន្តែដោយសារខាងអ្នកសន្របមនុស្សឡាស៊ីសេរីមិនចង់ឲ្យលោកបណ្ឌិតហៀងនិយាយចំចំណុចនៃការប្រមាថដល់សតិអារម្មណ៍របស់បុគ្គលភេទទី3ទេក៏ប៉ុន្តែបើយើងមើលតម្លៃនៃការចូលរួមចំណែកធ្វើឲ្យព្រឹត្តិការណ៍របស់ហ៊ុនសែននឹងបានជោគជ័យហើយព្រមឲ្យគេចាប់ខ្លួនគឺចំបៃខ្មៅហាក់បីដូចជាជួយហ៊ុនសែនវិញទេក្នុងរឿងលខោនឆ្ពិនភ្នែកមួយនេះហើយបើយើងពីផលប៉ះពាល់វិញខ្ញុំកណាអាត្មាមើលពីផលប៉ះពាល់តាមការបកស្រាយរបស់ព្រះគុណចំបៃខ្មៅបើមើលពីទំហំនៃផលប៉ះពាល់ការជីប្រមាថមកលើពូជសាសន៍ខ្មែរគឺប៉ះពាល់តូចពីព្រោះធ្វើក្នុងនាមបុគ្គលហើយបុគ្គលដែលសង្គមខ្មែរមិនទាន់បានអោយតម្លៃដល់ក្រុមពលភេទទី3នឹងខ្ពស់ទេពេលខ្លះគេគ្រាន់តែជាចកាចំអកលេងក៏ប៉ុន្តែតម្លៃដែលឈានទៅដល់ការចាប់ចំបៃខ្មៅបុគ្គលភេទទី3នេះយកមកទៅទៀតទូដល់រហូតដល់ជិបការឃុំឃាំងបណ្ដោះអាសន្ននេះគឺដោយសារការចូលរួមចែករំលែកនិងបញ្ចេញកំហឹងតាមបណ្ដាញសង្គមដូច្នេះបើយើងហ៊ានធ្វើការបញ្ចេញកំហឹងបណ្ដាញសង្គមទៅលើបុគ្គលខឹមវាសនាដោយអាត្មាទាញវីដេអូមកឲ្យញោមស្ដាប់សារជាថ្មីម្ដងទៀតស្ដាប់ដូចចប់សិនខ្ញុំកណារអាត្មានឹងធ្វើការអធិប្បាយបន្ថែមទេខ្ញុំកណារសូមប្រគិនប៉ុណ្ណេះសិននៅអេជីមេសន្តិភាពគងនៅអេខ្លះហើយធ្វើមើលម៉ែអញមែនពឹមជើងអញជ្រិញរឹកអាខ្ញុំចង់ឃើញហើយធ្វើស្អីខ្លះហើយមកចង់ឃើញខ្ញុំហាក់ក្រោយចោលហុញណាធ្វើឲ្យអាធំត្រូវស្អប់ហ្មងខ្មែរឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួមរួមគ្នាអាចហើយនឹងម៉ែអញមកចង់ឃើញដោយញាតិញោមបានស្ដាប់ឮមិញហើយគឺថាទំហំនៃការប្រមាថនេះគឺប្រមាថក្នុងរូបភាព3ធំប្រមាថទី1គឺប្រមាថក្នុងប្រព័ន្ធផ្សព្វផ្សាយចំហសាធារណៈប្រមាថទី2គឺប្រមាថក្នុងប្រព័ន្ធចិនរិនពូប្រមាថទី3គឺប្រមាថក្នុងទឹកដីពូជសាសមួយហើយក៏បានលើកឡើងថាអញស៊ីបង្កងហើយអញស៊ីអាចហើយអាច
វាមានវីតាមីនជាងបាយឯងដូច្នេះសម្ដីទាំងអស់នេះគឺបានផ្ដល់តម្លៃអុយពូជសាសខ្មែរដែលនិយាយទៅលើការបញ្ចេញមតិបញ្ហានយោបាយជាមួយនឹងបុគ្គលសាធារណៈដែលធ្វើនយោបាយគឺបុគ្គលខឹមវាសនានេះខឹមវាសនាម្លាក់មើលឺរដ្ឋខ្មែរស្មើនឹងសាធិធពីព្រោះគិតបានពាក្យថាអាចគិតមានវីតាមីនជាងចំណីរបស់ពលរដ្ឋខ្មែរនេះដូច្នេះមាននេះថាការប្រៀបធៀបតម្លៃពលរដ្ឋខ្មែរខឹមវាសនាបានអុយតម្លៃពលរដ្ឋខ្មែរស្មើនឹងសាធិធទាំងអស់នឹងយើងមើលឃើញតម្លៃនៃការដែលខឹមវាសនាលុបវីអុយនឹងគឺថាអុយទួយតែមែនទេចរិនពូអុយតម្លៃខ្មែរទួយតែមែនទេពីព្រោះសូមបីតែអាចខឹមវាសនាក៏ជាអាចមានវិធដែរហើយចំណៃរបស់ខ្មែរអត់មានវិមានផែនអាចខឹមវាសនាដូច្នេះតម្លៃនឹងគឺខឹមវាសនាបានលើកគ្រូនឹងខ្ពស់យើងមើលសូមបីតែបុគ្គលត្រាស់ដឹងព្រះពុទ្ធជាបរមគ្រូជាម្ចាស់ក៏ព្រះអង្គមិនដែលបានពូតពូលអូតខ្លួនដល់ប៉ុណ្្នឹងទេព្រះពុទ្ធលោកហៅភាសាអាចនឹងមិនហ៊ានហៅអាចផងលោកអោយប្រើពាក្យថាលាមកលោកមិនហ៊ានតង់ប្រើពាក្យអាក្រក់ព្រីផ្សាយដល់ប៉ុណ្្នឹងផងប៉ុន្តែបុគ្គលខឹមវាសនានេះហ៊ានពូលអូតគុណតម្លៃរបស់ខ្លួនថាអាចរបស់ខ្លួនមានវិញដែលព្រះពុទ្ធជាម្ចាស់ក៏លោកប្រើពាក្យថាអាចផងលោកប្រើពាក្យថាលាមកចំណងពុទ្ធដូច្នេះយើងមើលបើយើងពិនិត្យមើលអំពីគុណវិបត្តិនិងផលវិបាកដែលជាភាពអវិជ្ជមានកើតឡើងដោយសារប្រព័ន្ធនយោបាយរបស់ខឹមវាសនាឃើញថាបាត់បង់រឿង3ធំបាត់បង់រឿងទី1គឺសិលធម៌សង្គមដែលវាដើរប្រឆាំងពីគោលនយោបាយរបស់គណៈបកសម្ពន្ធដើម្បីទីតៃបាននិយាយថាយើងរស់នៅក្នុងភាពជាម្ចាស់ដោយសេចក្តីថ្លៃថ្នូរហើយមតិបាយនៃពញ្ជាគោលនយោបាយយន្តការ8ចំណុចរបស់បុគ្គលខឹមវាសនាគឺចាប់ដើមពីការអប់រំសិលធម៌ប៉ុន្តែការអប់រំសិលធម៌សង្គមរបស់បុគ្គលខឹមវាសនាចាប់ដើមពីពាក្យអាចអាសង្គិអាចោថងយាមណាអាថោកទៀបអាជានេះគឺជារូបមន្តដែលខឹមវាសនាបានសូត្រយ៉ាងស្ទើរជំនាញគេចាប់ដើមមីសូត្ររបស់ពួកគេអាចអាសង្គិអាចកែអាចៀមធោកណាទាំងអស់ហ្នឹងបើយើងមើលតម្លៃដែលខឹមវាសនាបានលើខ្លួនអាចជានិកជួយប៉ុន្តែទៅទៅវិញយើងមើលផលវិបាកដែលបុគ្គលជានិកជួយនេះបែជាបំផ្លាញសិលធម៌សង្គមខ្មែរធំហ่ะហើយបំផ្លាញមួយទៀតគឺសិលធម៌វិជ្ជាជីវៈអ្នកដឹកនាំចន្ទពុណាបំផ្លាញមួយទៀតគឺបរិយាកាសសង្គមមួយដែលយើងធ្លាប់តែមានការស្និទ្ធស្នាលគ្រប់ស្រឡាញ់គ្នាប៉ុន្តែខឹមវាសនាបង្កើនការស្អប់ខ្ពើមសំហឹងសាសម្ដីហឹង្សាតាំងពីសម្ដីឡើងទៅហើយបើយើងមើលការជេររបស់ខឹមវាសនាល្មមគ្រប់គីឡូដែលអាចយកទៅថ្លឹងដើម្បីនឹងធ្វើការចាត់វិធានការតាមប្រព័ន្ធតឡាកាយុទ្ធធ្វើពុតប្រកាសមិនមែនប្រព័ន្ធតឡាកាស្តង់ដារទីដូចសពថ្ងៃទេពីព្រោះខឹមវាសនាប្រមាថខ្មែរថាពូជមានស្រាអេស្មើឆ្កែហើយគាត់អត់ចង់រស់នៅជាមួយពូជសាសមួយនេះទេហើយទី2គាត់ជាព្រះមហាក្សត្រថាអាចអាព្រះមហាក្សត្រនឹងវាចង់ស្អីចង់ឃើញខ្មែររួមរួមចង់ឃើញអីអីមិនដូច្នេះយើងស្ដាប់សំដីមិញដឹងហើយឃើញហើយសំបីអាត្មាក៏មិនចង់ហ៊ានប្រើភាសាតាមបុគ្គលខឹមវាសនានោះទីផង
ហើយជ្រុងមួយទៀតគឺលោកសង្ឃអញ្ចឹងយើងមើលខឹមវាសនាបានប្រមាថខ្មែរប្រមាថស្ថាប័នកម្ពុជារបស់ជាតិគឺព្រះមហាក្សត្រប្រមាថជំនឿរបស់ខ្មែរគឺលោកសង្ឃលោកសង្ឃខឹមវាសនាពួយអាចោថងយាមពលរដ្ឋខ្មែរខឹមវាសនាថាពូជមានសរេគឺឆ្កែព្រះមហាក្សត្រខឹមវាសនាជាអាយណាដូច្នេះលមុំតតឡាការចាប់ដើមធ្វើការត្រិះរិះពិចារណាហើយការត្រិះរិះពិចារណានេះមិនមែនត្រិះរិះពិចារណាដោយអត់មានពាក្យបណ្ដឹងទេគឺពាក្យបណ្ដឹងលោកសុចសឿងបានដាក់ពាក្យបណ្ដឹងហើយស្នាមមីដៃរឹបមឿនមីដៃដែលភិក្ខុហោសកុនចាតកាវឹកច្បាប់អំពូបានដាក់ពាក្យបណ្ដឹងទៅដល់ស្ថាប័នក្រសួងមហាផ្ទៃផងស្ថាប័នតឡាការផងហេតុអ្វីក៏ប្រពន្ធរដ្ឋវិបាលប្រពន្ធតឡាការនិងក្រសួងមហាផ្ទៃមិនហ៊ានធ្វើការចាត់វិធានការទៅលើបញ្ហានេះមិនត្រឹមតែមិនហ៊ានចាត់វិធានការទេយើងឃើញថារដ្ឋមន្ត្រីដែលល្បីខាងកັບសម្រាប់ពូចាស់ឯងបំផ្លាញសេចក្តីសុខរបស់ពូចាស់ឯងហ្នឹងគឺបានគំត្រូហៅថាអេអដាមដែលមានអតតិកៈខាងជាប្រមាថនេះនាយករដ្ឋមន្ត្រីខ្មែរយើងដូច្នេះបើយើងថ្ងៃនេះអាចចូលរួមបង្ហាញការពិតចាប់ខឹមវាសនាឲ្យទទួលខុសត្រូវចំពោះទង្វើជាប្រមាថពូចាស់រួមទាំងព្រះមហាក្សត្រនិងសាសនាបានមាននេះថាយើងអាចចាប់ហ៊ុនសែនបានដែរបើយើងមិនចូលរួមចំណែកចែករំលែករឿងខឹមវាសនាជាប្រមាថពូចាស់នេះស្មើនឹងយើងស្រឡាញ់ប្រពន្ធតឡាកាស្ទង់ដា2ដែលពូដើម្បីជីផតពីការស្រឡាញ់ប្រពន្ធតឡាការស្តង់ដា2យើងត្រូវតែចូលរួមចាប់ដើមទី1ពីការចែករំលែកព័ត៌មានអំពីការជីប្រមាថរបស់បុគ្គលខឹមវាសនានេះតែម្ដងជាដែលពូរឿងទី1រឿងទី2បើសិនជាយើងមើលថាព្រឹត្តិការណ៍ចំបៃខ្មៅមិនមែនជាព្រឹត្តិការណ៍បំវេដានទេគេមិនអុយទន់ឌិតស៊ូចម្លើយពីរដ្ឋយន្តទេហើយក៏គេមិនមែនធ្វើអឡារឹកយ៉ាងដូច្នោះទេពីព្រោះប៉ះពាល់ដល់នីតិវិធីស៊ើបអង្កេតជាឯកជនរបស់ប្រពន្ធតឡាការប៉ុន្តែរឿងចំបៃខ្មៅគេបើកចំហយ៉ាងសាធារណៈជាងស្រមៃគឺមើលពេលដែលចាប់លោកគួងម៉ាស់តើមានអុយអ្នកណាទៅជួបខ្លះអត់មានប្រពន្ធសាពុទ្ធមានទៅធ្វើការស៊ូចម្លើយបានអញ្ចឹងអត់តើប្រពន្ធតឡាការនិងនីតិវិធីផ្លូវច្បាប់របស់ផុនខ្មែរពេលមានពីរុទ្ធជនជនដែលត្រូវបានគេចាប់ចោតមិនទាន់មានបទល្មើសទេមិនទាន់មានទូទេគ្រាន់តែជនត្រូវចោតតើគេផ្ដាល់អុកមនុស្សខ្មែរគ្រប់ភាគីតស៊ូចម្លើយជំនួសសមត្ថកិច្ចដែរឬទេដូច្នេះបើសិនជាយើងមើលឃើញព្រឹត្តិការណ៍នៃការចាប់ចំបៃខ្មៅនេះគឺជាព្រឹត្តិការណ៍ដែលគេអោយមនុស្សគ្រប់គ្នាតស៊ូរួមទាំងទុនឌិតស៊ូប្រតិជនអារឹកទាំងអស់ហ្នឹងដែរយើងមើលថាទី1ហ៊ុនសែនអាចថាបង្កើតព្រឹត្តិការណ៍នឹងអោយបងប្អូនខ្មែរយើងចាប់ផ្ដើមស្រឡាញ់ហ៊ុនជាមកវិញព្រោះហ៊ុនជាជាមនុស្សដែលគេស្អប់អញ្ចឹងហ៊ុនជាចេះជឿឆ្អល់រឿងសង្គមរឿងប្រទេសជាតិឯណាប៉ះប្រទេសជាតិបានហ៊ុនជាឡើងមកការពារគេស្ដារកិត្តិយសប្រកូលហ៊ុនទេមិនមែនស្ដារយុត្តិធម៌សង្គមក្នុងសង្គមខ្មែរទេដោយសារត្រកូលហ៊ុននេះគឺជាត្រកូលសម្លាប់ហ៊ុនជានេះក៏ជាអ្នកដែលមានបាតដៃប្រឡាក់ឈាមសម្លាប់មិនឬមុខបាញ់ប្រហារមិនខ្វល់ថាយប់ឬថ្ងៃដូច្នេះគេស្ដារត្រកូលគេអោយត្រកូលដែលជាប់គុកហើយនឹងដើរចេញពីគុកមកសួរចម្លើយជួនជាប់ចោតទាំងអស់នឹងយកទៅថ្លែងញោមជួនរួមជាតិប៉ុន្តែល្អហើយឈាមស្រែកស្បែកហៅដែលត្រកូលហ៊ុនមកធ្វើអំពើអាក្រក់កាន់តែច្រើនយើងមើលកន្ទុយកាន់តែច្បាស់អញ្ចឹងអ្វីដែលត្រកូលហ៊ុនធ្វើគឺកំពុងបោកកន្ទុយឲ្យខ្មែរចាប់ខ្មែរមិនត្រូវចាប់កន្ទុយត្រកូលហ៊ុនទេត្រូវចាប់កត្រកូលហ៊ុនមកនេះ
រុញចែករំលែកវីដេអូទាំងអស់គ្នាដើម្បីធានាប្រព័ន្ធយុត្តិធម៌សង្គមនៅក្នុងប្រទេសយើងវិលមកស្ដាប់សំឡេងខុនវាសនាមួយចំណុចទៀតមុននឹងអោយប្រដេកប្រគុណបញ្ញាបតិពងធ្វើការបកស្រាយបន្តស្ដាប់វីដេអូមួយចប់សិនអំពីការប្រមាថពូជសាសដែលតេះឌីលថាពូជថោកទាបគឺពូជខ្មែរដូច្នេះគេមិនចង់រស់នៅជាមួយពូជថោកទាបពូជស្រែពូជឆ្កែនេះទេគឺគេចង់បានកោះបង្កើតប្រទេសថ្មីមានលិខិតឆ្លងដែនថ្មីគឺលិខិតឆ្លងដែនប៉ាសពតជារបស់សម្ពន្ធអញ្ចឹងស្ដាប់ភាសារបស់បុគ្គលគំណាដែលបង្កើតប្រព័ន្ធបកនយោបាយប្រមាថពូជសាសខ្មែរស្ដាប់សម្ដីបុគ្គលអត់ប្រយោជន៍នេះមួយសន្ទុះសិនដូច្នេះចង់រស់នៅជាមួយពូជថោកទាបពូជស្រែពូជឆ្កែនេះទេគឺគេចង់បានកោះមួយបង្កើតប្រទេសថ្មីមានលិខិតឆ្លងដែនថ្មីគឺលិខិតឆ្លងដែនប៉ាសពតជាតិរបស់សម្ពន្ធអញ្ចឹងស្ដាប់ភាសារបស់បុគ្គលកម្មវិសនាថាខ្ញុំមានតម្លៃខ្ញុំសូមកោះមួយមិនរស់នៅជាជនជាតិអ្នកទេខ្ញុំសូមមិនពាក់ផ្លាកជាជនជាតិអ្នកទេខ្ញុំសូមពាក់ផ្លាកជាជនជាតិខ្ញុំថ្មីខ្មែរក៏ខ្ញុំមិនយកទី1ខ្មែរហ្នឹងមានឈ្មោះរបស់គេរួចហើយប្រទេសខ្មែរហ្នឹងមានឈ្មោះនៅកអង្គការសហជីវជាតិហើយទី2ពូជហ្នឹងខ្ញុំខ្ពើមណាស់ពូជខ្មែរហ្នឹងខ្ញុំមិនមែនខ្មែរទេប្រទេសខ្ញុំថ្មីខ្ញុំយកហើយជាប្រដេកប្រគុណបញ្ញាវិទ្យាពោបានស្ដាប់ឮហើយអំពីសន្តិគមវិស្នាមបិញមិញប្រដេកពុនស្ដាប់ឮទេឮសូមប្រដេកប្រគុណធ្វើការបកស្រាយអំពីចេតនានេះបើមានទេទៅនេះជាចេតនាអបគមដែលមិនអាចអនុគ្រោះបានពីព្រោះទៅបង្កើតប្រទេសថ្មីហើយដឹកនាំនោះចេញពីប្រទេសថោកទាបគឺប្រទេសខ្មែរទាំងអស់នេះបើសិនជាយើងមើលមិនមែនជារឿងលេងសើចទេគឺជារឿងបំបែកប្រទេសហើយបំពេកប្រទេសកែនជាកម្លាំងដើម្បីទៅតទល់ទៅប្រទេសមួយដាច់ដោយឡែកមានទាំងលិខិតឆ្លងដែនមានទាំងពូជសាសច្បាស់លើគឺពូជសាសសម្ពឿនហើយបុគ្គលខំវាសនាថានេះស្អប់ពូជសាសខ្លួនឯងថាខ្ពើមពូជថោកទាបមួយនេះណាគឺពូជខ្មែរដូច្នេះសូមប្រដេតគុណជួយទៀងចំណាប់អារម្មណ៍ខ្លួននេះដើម្បីបញ្យល់ឲ្យញាតិញោមត្រូវទៅចូលរួមធ្វើការទៀមទាឲ្យបុគ្គលខំទទួលយ៉ាងហោចណាស់ទទួលខុសត្រូវចំពោះដែលខ្ញុំវាសនាបាននិយាយហ្នឹងហើយដើម្បីរុញអានឹងទៅបានទើបតាបងប្អូនខ្មែរគ្រប់មជ្ឈដ្ឋានហ្នឹងហ៊ានធ្វើការឲ្យផុសផុលបានយុត្តិធម៌កើតឡើងបានសូមរិទ្ធិនេះនិមន្តកំណាមចិត្តណាសូមអរប្រគុណនិងអរគុណអឺប្រៀបធៀបទៅជាមួយនឹងបុគ្គលហេងយិននឹងដដែលដែលមានអ្នកខមមិនអឺខ្លះដែលយើងបានដឹងហើយថាការដែលបងប្អូនយើងប្រើប្រាស់បណ្ដាញសង្គម Facebook ហ្នឹងតែងតែធ្វើការចំណាប់អារម្មណ៍ផ្សេងៗថាបុគ្គលហិញយិនមិនមែនជាការប្រមាថមកលើខ្មែរវប្បធម៌ខ្មែរឬជាតិសាសន៍ខ្លួនឯងហ្នឹងគឺថាតែម្ដងទេមានច្រើនដងណាខ្ញុំក៏នៅរាជក៏បានធ្វើការតាមដានស្ដាប់អំពីទង្វើដ៏អាក្រក់និងសម្ដីអសុរោះរបស់ជនហ្នឹងផងដែរមិនមែនតែម្ដងទេបើយើងលើកអំពីការប្រមាថមានអ្នកប្រមាថជាច្រើនមានតាំងពីចិនក៏បានធ្វើការប្រមាថជន់លើលុយក្រដាស់ប្រាក់មរៀលរបស់ប៉ុនខ្មែរដែលជារូបិយប័ណ្ណដែលយើងគោរពស្មើនឹងជីវិតរបស់ប៉ុនយើងព្រោះពីរូបិយប័ណ្ណនេះដែលមានរូបព្រះមហាក្សត្រនៅក្នុងផងមានរូបព្រះពុទ្ធ
ណាដែលយើងគោរពជាទីសក្ការៈរបស់ប៉ុនយើងនៅទីនឹងផងហើយជាតំណាងឲ្យសេដ្ឋកិច្ចរបស់ប៉ុនយើងនឹងផងគេអាចយកទៅជន់ឆ្លីហើយគេហែកដុតជក់ថ្នាំផ្សេងផ្សេងទាំងពីចិនទាំងពីយួនធ្វើនៅទង្វើបែបនេះมันឃើញមានការដែលមានការប្រតិកម្មច្រើនហើយមានការអនុវត្តច្បាប់ទៅលើជនទាំងអស់ហ្នឹងទេហើយប្រៀបធៀបមួយទៀតដែលនិយាយការពិតរបស់ប៉ុនលោកគ្រូបុតបន្តែងកាលពីមួយឆ្នាំមុនម្ដងនេះគឺនិយាយការពិតអំពីបញ្ហាថាយើងនៅក្នុងក្រមទលេសាបហ្នឹងគឺយើងយួនវារស់នៅលើទលេសាបនេះវាអាចនោមឲ្យពលរដ្ឋខ្មែរផឹករួមទាំងព្រះមហាក្សត្រអីជាដើមអញ្ចឹងទៅអានឹងវាជាការពិតដែលយើងបានមើលឃើញអានឹងមានការចោតប្រកាន់ទង្វើទាំងអស់ហ្នឹងថាទៅជាការប្រមាថទៅវិញអញ្ចឹងវាមានការយល់ច្រឡំនៅក្នុងអ្នកប្រមាថបែរជាមិនលើកយកមុខដើម្បីធ្វើជាចំណាប់អារម្មណ៍ហើយនឹងធ្វើការអនុវត្តតាមប្រព័ន្ធប្រច្បាប់រីឯអ្នកមិនប្រមាថបែរជាកលៃថាទៅជារឿងប្រមាថទៅវិញហើយនៅក្នុងសម្ដីដែលតាក់ទួងទៅជាមួយនឹងខំស្នាចង់ទៅបង្កើតប្រទេសសម្ព័ន្ធចង់កាន់ប៉ាសពតជាសម្ព័ន្ធអាហ្នឹងអាលោកអាឃីវសុភ័ក្រហ្នឹងលោកបាននិយាយជាសាធារណៈហើយថាអាលោកខំស្នាហ្នឹងគឺជាសម្ដីចង់បង្កើតអបគមពាក្យតអបគមហ្នឹងគឺថាចង់បង្កើតរដ្ឋមួយដាច់ដោយឡែកពីព្រោះសម្ដីរបស់ប៉ុនខំស្នាហ្នឹងគឺចង់បង្កើតរដ្ឋមួយដាច់ដោយឡែកហើយបើចង់បង្កើតរដ្ឋមួយដែលដែលពលរដ្ឋដែលជាសមាជិករបស់ប៉ុនខ្លួននៅក្នុងប្រព័ន្ធរបស់ប៉ុនគណៈបកនយោបាយមួយដែលទទួលស្គាល់ពីក្រសួងមហាផ្ទៃហើយក្រសួងមហាផ្ទៃមិនបានធ្វើការអនុវត្តស្មើនឹងក្រសួងមហាផ្ទៃនឹងគឺជាអ្នកគប់ខិតទៅជាមួយនឹងក្រមជាន់នឹងផងដែរជាមួយនឹងក្រមគណៈបកសម្ព័ន្ធនឹងផងដែរបើរដ្ឋាភិបាលមិនអនុវត្តប្រព័ន្ធប្រុសច្បាប់ទៅលើជនប្រមាថដូចជាខំវាសនានឹងជាដើមដែលមានទាំងពាក្យបណ្ដឹងមានទាំងផលតាងមានទាំងសាក់សិស្សស្មើនឹងរដ្ឋាភិបាលនឹងគឺថាមានការខុបខិតដើម្បីនឹងឲ្យខំវាសនានឹងគឺថាប្រព្រឹត្តបទល្មើសបែបហ្នឹងហើយរួចខ្លួនហើយបើសិនជាតុលាការមិនអនុវត្តទេអនុវត្តតាមប្រព័ន្ធប្រុសច្បាប់នឹងទេតុលាការនឹងគឺក៏ហាក់បីដូចជាបើកឱកាសឬក៏ចូលរួមដើម្បីនឹងឲ្យខំវាសនានឹងគឺថាមានការជេរប្រមាថហើយដើម្បីនឹងធ្វើនៅសកម្មភាពផ្សេងផ្សេងដើម្បីនឹងបង្វែរព្រឹត្តិការណ៍កុំឲ្យប្រព័ន្ធខ្មែរធ្វើការចាប់អារម្មណ៍អញ្ចឹងនៅក្នុងករណីទាំងនេះសូមឲ្យប្រជាពលរដ្ឋរបស់ប៉ុនយើងនឹងគឺថាទូទាំងពិភពលោកមានការចាប់អារម្មណ៍និងផុសផុលឡើងដើម្បីនឹងឲ្យខំវាសនានឹងបានចូលទៅក្នុងសំណាញ់នៃច្បាប់ដែលគ្រប់គ្រងដោយរបបទីក្រុងភ្នំពេញនឹងផងពីព្រោះថាបើសិនជាអ្នកប្រមាថដែលមានខ្សែចង្វាក់ដែលមានជាប្រព័ន្ធដែលមានឥទ្ធិពលនៅក្នុងបកដែលធ្វើឲ្យសមាជិកបកនឹងមានចំណាប់អារម្មណ៍របស់ពេញខ្លួនគ្រប់គ្រងជាប្រព័ន្ធដើម្បីឲ្យស្អប់ខ្ពើមជាតិសាសន៍របស់ពេញខ្លួនចង់ទៅបង្កើតលក្ខណៈជាប្រទេសសម្ព័ន្ធបែបហ្នឹងហើយរួចអំពីសំណាញ់នៃច្បាប់នេះអញ្ចឹងជនដតីដែលគេចង់នឹងធ្វើបទល្មើសបែបហ្នឹងដូចជាខំវាសនាដែរដូចជាចំបៃខ្មៅនឹងជាដើមនេះឃើញតែខំវាសនាជេរនឹងរួចខ្លួនទៅហើយអំពីជាតិសាសន៍ខ្មែរហើយហេតុជានេះគឺបានប្រមាថតាំងពីវប្បធម៌អសរសាសន៍ឬក៏ប្រមាថច្រើនដែរមិនថាប្រមាថតិចទេគឺថាមានការចំណាប់អារម្មណ៍នៃការច្រើនមែនទេណាប៉ុន្តែថាឃើញខំវាសនានឹងរួចខ្លួនម្ល៉េះហើយ
ការជេរប្រមាថនៃជនដទៃទៀតក៏តែងតែធ្វើតាមនឹងពីព្រោះថាច្បាប់ល្អអាចលើកលែងឬក៏រំលងចំពោះជនដទៃបានរីឯអ្នកដទៃរីឯខ្លួនដែលបានធ្វើនឹងអាចនឹងរួចខ្លួនដូចជាខំបស្នានឹងចឹងដែរនេះប្រហែលជាការយល់របស់ប៉ិនចំបៃខ្មៅបែបហ្នឹងបានជាអាចហ៊ានជេរហ៊ានប្រមាថអញ្ចឹងពីព្រោះទង្វើយើងមើលយើងតាមដានប្រព័ន្ធ Facebook ហ្នឹងទៅហេងយិនហៅចំបៃខ្មៅនេះគឺប្រមាថច្រើនសារណាស់ដែលជេរប្រតិចតាំងពីវប្បធម៌អីផ្សេងផ្សេងអញ្ចឹងណាហើយម្លោះហើយអត់មានបានអនុវត្តទោសទេដែលមានបានចាប់ឬក៏ធ្វើកិច្ចសន្យាណាមួយដើម្បីនឹងបញ្ឈប់អំពីការប្រមាថណាមួយអញ្ចឹងនៅក្នុងពេលក្រោយទៀតមកទោសឲ្យចំបៃខ្មៅនឹងគឺបានដៃហើយមិនត្រឹមតែប៉ុណ្្នឹងទេណាគឺថាការដែលប្រមាថរបស់ប៉ិនចំបៃខ្មៅនឹងទីបំផុតធ្វើឲ្យអាជ្ញាធរបានអនុវត្តទៅតាមប្រព័ន្ធផ្លូវច្បាប់ដែលមានជាធរមាននៅទីក្រុងភ្នំពេញទៅលើចំបៃខ្មៅនេះតែម្ដងឥឡូវយើងបានមើលឃើញទាំងអស់គ្នាហើយនៅក្នុងគម្រាមនៃផ្លូវច្បាប់ហ្នឹងប៉ុន្តែក្រមនីតិការប្រៀបធៀបនៅក្នុងអ្នកប្រមាថពីរពួកហ្នឹងមួយប្រមាថជាក្រុមហើយមួយទៀតប្រមាថដោយគ្មានឥទ្ធិពលអីទេស្ទល់ទេសោះអញ្ចឹងសូមឲ្យប្រព័ន្ធរបស់ពលយើងធ្វើការថ្លឹងថ្លែងនិងធ្វើការពិចារណាថាតើការប្រមាថជាក្រុមមានឥទ្ធិពលទៅលើពលរដ្ឋខ្មែរដែរឬដូចម្ដេចហើយការប្រមាថជាលក្ខណៈបុគ្គលដែលមិនមានឱកាសដើម្បីធ្វើឲ្យពលរដ្ឋខ្មែរបានប្រព្រឹត្តបទល្មើសអីផ្សេងៗនឹងថាតើតែពីរហ្នឹងមួយណាខុសជាងមួយណាហើយខ្ញុំក៏ណាត់មកពីគ្រាន់តែជាសំណួរប៉ុណ្ណឹងទេសូមអរប្រគុណនិងអរគុណភិក្ខុបញ្ញាបតិពោបើយើងមើលពីប្រព័ន្ធដែលអនុវត្តច្បាប់សម្ងៃទូកំហុសរបស់ហេងយិននៅក្នុងគមវិសនាតើទូទាំងពីរបុគ្គលទាំងពីរនេះនេះប្តីប្រគុណបានលើកឡើងថាហេងយិនចំបៃខ្មៅបរោះខ្ទើយភេទី3នេះគិតនិយាយក្នុងនាមបុគ្គលទោះជាជាប្រមាថអសុរោះដល់កម្រិតណាក៏ដោយប៉ុន្តែយើងមើលវិសាលភាពទំហំនៃការចែកចាយរបស់គាត់គឺចែកជាលក្ខណៈបុគ្គលប៉ុន្តែខំវាសនាចែកក្នុងប្រព័ន្ធគណៈបកនយោបាយចែកចាយការជាប្រមាថពូជសាសន៍មួយនេះក្នុងនាមអ្នកដឹកនាំបកជាប្រមុខបកហើយមួយទៀតគឺខំវាសនាចែកចាយនេះក្នុងចេតនាបង្កើតឲ្យប្រជាពលរដ្ឋទុកចិត្តអ្នកគ្រប់គ្រងរបស់ខ្លួននឹងទុកចិត្តថាខ្លួនមានសមត្ថភាពបង្កើតប្រទេសមួយរស់ដែលពូជសាសន៍របស់ប្រទេសនឹងគឺចាញ់ពីពូជថោកទាបពូជខ្មែរអញ្ចឹងបើយើងមើលពីទំនួនទូសនៃការប្រព្រឹត្តរបស់ខឹមវាសនារវាងខឹមវាសនានិងហេងយិនតើពលរដ្ឋខ្មែរត្រូវចូលរួមចំណែកត្រង់បន្ថែមចំណុចណាដើម្បីឲ្យបុគ្គលខឹមវាសនានេះហ៊ានចូលរួមយ៉ាងហោចណាស់សារភាពចំពោះទូកំហុសរបស់ខ្លួនហើយពលរដ្ឋខ្មែរគូចូលរួមកម្រិតណាដើម្បីឲ្យខឹមវាសនាមូលទទួលខុសត្រូវចំពោះទង្វើដែលខ្លួនបានធ្វើមកលើការជាប្រមាថពូជសាសន៍នេះប្រធាននិមន្តអសុំអាកោតសរសើរនៅសេចក្តីក្លាហានរបស់ចំបៃខ្មៅនៅពេលដែលបានក្រោយពីការចាប់ខ្លួននឹងហើយក៏ខ្លួនបានធ្វើការសារភាពហ៊ានទទួលកំហុសនៅក្នុងទង្វើដែលខ្លួនបានធ្វើបានជេរប្រមាថអញ្ចឹងការប្រៀបធៀបរបស់ប៉ុនខ្ញុំក៏ណាត់មកប្រៀបថាអំពីឥទ្ធិពលហើយនឹងទោសកំហុសដែលរបស់ប៉ុនខំវាសនានិងចំបៃខ្មៅនេះឃើញថាបើសិនជាខ្ញុំក៏ណាត់មកប្រៀបយល់ឃើញថាចំបៃខ្មៅមិនមានទោសអីជាតំនឹងអីធំទេដោយលោកបាន
ស្ដាប់វិទ្យុស៊ីសេរីដែលបណ្ឌិតអ្នកច្បាប់បានធ្វើការវិភាគកាលពីយុគមិញហ្នឹងហើយថាគ្នាប្រុសមិនប្រុសស្រីមិនស្រីជាជនភេទទី3ហ្នឹងគឺថាហាក់បីដូចជាមានការបាត់បង់នៅក្នុងសម្បជញ្ញៈណាមួយដែលគ្នាបានប្រើប្រាស់នៅក្នុងសម្ដីនេះវាមិនអាចធ្វើឲ្យមានអិទ្ធិពលដល់ពលរដ្ឋខ្មែរដែលបង្កហិង្សានៅទូទាំងប្រជាណាចក្រកម្ពុជាទេប៉ុន្តែប្រមុខដឹកនាំរបស់ប៉ុនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខំវាសនានេះគឺវាអាចបង្កហានិភ័យវាអាចបង្កឲ្យបង្កើតទៅជាហិង្សានៅទូទាំងប្រទេសនឹងក៏បានដោយសារអីដោយសារទី1ខំវាសនាបានបង្កើតជាប្រព័ន្ធនៃគណៈបកនេះមានវិសាលភាពរីរៀលដាលសុខសាយទូទាំងប្រជាណាចក្រកម្ពុជាយ៉ាងហោចណាស់ក៏មានសមាជិករាប់ម៉ឺននាក់ដែលធ្វើការគ្រប់គ្រងនៅក្នុងប្រជាណាចក្រកម្ពុជានឹងដែរដោយសារខមមិនសាទី2ទៀតហើយអ្នកគ្រប់គ្រងរបស់ប៉ុនសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនេះគឺអាចនឹងទទួលយកនៅក្នុងចំណាត់ការនិងពាក្យពេចន៍របស់ប៉ុនខមមិនសាដែលបានធ្វើនៅសេចក្តីប្រមាថរបស់លោកខមវាសនានឹងយកទៅអនុវត្តនិងយកទៅធ្វើការផ្សព្វផ្សាយដូចជានៅក្នុងគ្លីបវីដេអូមួយដែលអ្នកគ្រប់គ្រងរបស់ប៉ុនខមវាសនានៅពេលដែលឃោសនាដើម្បីស្វែងរកនៅសម្លេងឆ្នោតកាលពីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់2017កន្លងមកនេះនេះនៅពេលដែលខ្លួនចាក់សម្ដីខំវាសនាមានសัตว์ឆ្កែនឹងទៅស្ដាប់ដោយសារអត់មានមនុស្សទៅស្ដាប់ផងទេដូច្នេះអ្នកគ្រប់គ្រងរបស់ខំវាសនានឹងគឺថាបានកោតសរសើរថាសัตว์ឆ្កែនេះគឺក្រាន់បើជាងខ្មែរអ្នកក្រាន់បើជាងខ្មែរសัตว์ឆ្កែវាចេះស្ដាប់សម្ដីខំវាសនារីឯខ្មែរខ្លួនឯងនឹងគឺថាអត់ចេះស្ដាប់សម្ដីខំវាសនាទាល់តែសោះអានឹងគឺជាជាតិទង្វើមួយដល់ដល់អាក្រក់បំផុតណាអញ្ចឹងបានន័យថាឥទ្ធិពលនឹងទោសកំហុសដល់ធ្ងន់ធ្ងរបំផុតនឹងគឺខំវាសនាមិនមែនហេងយិនទេហេងយិនគឺគ្រាន់តែជាជនកំពេចកំពុកដែលគ្មានខ្សែរយៈដែលគ្មានប៉ះពួកដែលគ្មានអីទាំងអស់អញ្ចឹងអ្នកដែលមានខ្សែរយៈជាប្រព័ន្ធនឹងគឺខំវាសនាទេដែលជាអ្នកមានទោសដូចបានលើកឡើងមិញអញ្ចឹងគឺថាកាលណាតែខំវាសនាដាក់កម្រិតនៃបញ្ហាមួយឲ្យទៅតាមខ្សែរយៈនៃសម្ព័ន្ធរបស់ប៉ុនប៉ហ្នឹងសមាជិកប៉តែងតែទទួលទាំងពាក្យសម្ដីទាំងអ្វីផ្សេងៗនឹងបានធ្វើការអនុវត្តម្លោះហើយអាចនឹងបង្កឲ្យកើតជាហិង្សាទូទាំងប្រទេសទៅបានធ្វើឲ្យប្រទេសហ្នឹងគឺដល់ពលរដ្ឋខ្មែរមួយចំនួនអាចអនុវត្តកើតទៅជាគំនុំនៅក្នុងចិត្តធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋរបស់ប៉ុនខ្លួនដែលយល់ឃើញថាដែលខ្លួនមានឱកាសណាមួយដើម្បីចង់ទៅបង្កើតជាគណៈអាជាប្រទេសសម្ព័ន្ធប៉ាសពតសម្ព័ន្ធឬផ្សេងៗទៅធ្វើឲ្យការបែងចែកនៅក្នុងគណិតនៃអបគមទាំងអស់ហ្នឹងអាចប្រព្រឹត្តទៅបានអញ្ចឹងអ្នកដែលកំសាកបំផុតដែលមិនហ៊ានចេញមកដើម្បីនឹងប្រឈមមុខជាមួយនឹងផ្លូវច្បាប់ឬជាមួយនឹងអាជ្ញាធរទីក្រុងភ្នំពេញហ្នឹងគឺខំវាសនាឯណោះរីអហិយិនយើងកោតសរសើរដែរដោយសារគ្នាមិនរត់តណាហើយមិនបដិសេធនៅក្នុងទង្វើនិងសេចក្តីក្លាហានរបស់ប៉ុនខ្លួនដែលខ្លួនហ៊ានប្រមាថហ៊ានជេរប្រតិចមើលជាតិសាសន៍ខ្មែរទេប៉ុន្តែខំវាសនាឯនោះគឺជាជនកំសាកមួយហើយនឹងមិនហ៊ានចេញមុខដើម្បីធ្វើការបកស្រាយទទួលយកនៅក្នុងកំហុសនឹងទង្វើដ៏អាក្រក់ដែលខ្លួនបានធ្វើទេនេះខ្ញុំកណត់មកភាពគ្រាន់តែជួយរួមប៉ុណ្ណេះសូមអរគុណនិងអរគុណពុរុតខ្មែរគូត
ើពលរដ្ឋខ្មែរគួរចូលរួមយ៉ាងម៉េចបានដើម្បីទាញខឹមវាសនាឲ្យមកទទួលខុសត្រូវបង្ហាញថាខឹមវាសនាជាបុគ្គលក្លាហានដោយសម្ដីដែលខឹមវាសនាជាបើចំបៃខ្មៅទោះជាគ្នាជាភេទទី3ក៏ដោយក៏ហ៊ានសារភាពចំពោះមុខមហាជនសូមទោសចំពោះមុខសាធារណៈតើប្រជាគុំមើលឃើញថាខឹមវាសនាមានភាពក្លាហានសូមទោសចំពោះទង្វើដែលខ្លួនបានធ្វើខុសទេហើយករណីដែលខឹមវាសនាធ្វើខុសបើប្រជាគុំយល់ថាគួរតែប្រជាពលរដ្ឋចូលរួមជ្រុំណាបើខ្ញុំកណាគឺឃើញថាបើសិនជាពលរដ្ឋខ្មែរមានស្វាមីភិក្ខុនឹងជាតិហើយចូលរួមការពារកិច្ចការនុភាពជាតិការពារតម្លៃពុទ្ធសាសន៍មួយនេះហើយហ៊ានធ្វើសស្រាក់សស្រាំដោយចំពោះករណីព្រឹត្តិការចំបៃខ្មៅដែលបុគ្គលផ្ដាច់ការគីបសូមខមមិនថាដោយផ្សាយពាណិជ្ជកម្មអុយប្រកាសណាកាលណាយើងនិយាយរឿងអីមួយវាតែងតែមានផលវិជ្ជមាននិងអវិជ្ជមានប៉ុន្តែរឿងផលវិជ្ជមានគឺចង់អុយពលរដ្ឋខ្មែរហ៊ានធ្វើការបញ្ចេញមតិយុបល់សស្រាក់សស្រាំអយបានផុសផុលពីបណ្ដាញសង្គមអស់ករណីខឹមវាសនាដែលជាប្រមាថមកឬពុជសាសព្រះមហាក្សត្រប្រសងហើយនឹងពលរដ្ឋខ្មែរជាព្រះមហាក្សត្រស្មើនឹងតម្លៃសັດប្រជាអាហើយពលរដ្ឋខ្មែរមិនអាចមានប្រតិភព CI កើតព្រោះអាចមានវីតាមីនលោកសង្ខខ្មែរដែលជាទីសក្ការៈរបស់ពលរដ្ឋខ្មែរស្ទើរតែមួយប្រទេសហ្នឹងខឹមវាសនាពុយសាសងាមគ្រឿងតាគីដូទេខឹមវាសនានេះបើមើលទៅទស្សនៈនិងគំនិតគឺរបៀបពលពតព្រោះពលពតគេបង្រៀនឲ្យយុវជនកងចល័តនឹងលោកសង្ឃហៅលោកតែឆ្លឿនសង្គមហើយខឹមវាសនានឹងគេជាលោកសង្ឃអាចោថងយាមដូច្នេះបើយើងមើលលំអានបុគ្គលពីរនាក់នេះគឺមាននិន្នាការមិនខុសគ្នាពីក្រមពលពតប្រមាណទេហើយបើសិនជាក្រមខឹមវាសនាលើងដឹកនាំប្រទេសតាមសេចក្តីរបស់ខឹមវាសនាក៏ហិង្សាកាប់សម្លាប់ពុយសាសនឹងកើតឡើងគឺគេរក្សាតែពុយសម្ពន្ធទេនៃរឿងទាំងអស់នេះដូច្នេះហើយខ្ញុំកណាថ្មាវិលសាជាថ្មីសូមកោតសរសើរចំពោះភាកក្តីភាពនិងស្វាមីភាករបស់ញាតិញោមរុជីដែលហ៊ានចូលរួមធ្វើប្រតិកម្មយ៉ាងសស្រាក់សស្រាំករណីចំបៃខ្មៅបរោះទៅភេទទី3នេះហើយបើសិនជាយើងមើលអេរីយ៉ាបាត់ខឹមវាសនាក៏ជាភេទទី3ដែរក៏ប៉ុន្តែខឹមវាសនាជាបុគ្គលដែលអាចមានលទ្ធភាពការពារខ្លួនបានទោះជាស្រឡាញ់ប្រុសដូចគ្នាចង់ច្បាស់ថាខឹមវាសនាប៉ុណ្ណាស៊ូប៊ុតសៀកណេសៀកណេមានប្រពន្ធពើតែមានច្បាស់លឹះថាខឹមវាសនាដេកអោបជំនួយការប៉ុណ្ណាអានឹងជារឿងការអត្ថាធិប្បាយរបស់ប៊ុតសៀកណេយើងមើលវាសនាបរោះភេទទី3ចំបៃខ្មៅមិនដូចខឹមវាសនាទេខឹមវាសនាមានវាសនាដោយសារគឺប្រពន្ធបច្ចេប្រមាថក្នុងទម្រង់ទ្រង់ទ្រាយប្រពន្ធអនុយុបាយទៅទីរួចខ្លួនរីអេចំបៃខ្មៅជាលក្ខណៈបុគ្គលដោយមើលឃើញគេអ្នកដតីគេជីឲ្យរួចខ្លួនបានតែចង់ធ្វើតាមគេស្រាប់តែពីលចេញលបងនិងចូលល្បិចគេបង្កើតព្រឹត្តិការក៏ចេញមកជីមួយក៏ជាបន្ទាកធ្លាក់ទៅខ្លួនដេកគុកជាប្រក្តីធម្មតាឆ្នេះហើយសូមប្រវត្តិណានិងពៀនាសាជាថ្មីប្រកាសណាបុគ្គលម្ចាស់ញាតិញោមសាធុសប្បុរសទាំងអស់ជួនរួមចិត្តខ្មែរក្នុងក្រៅប្រទេសបើមិនហ៊ានចូលរួមនិយាយដោយចំពោះទីទានដោយផ្ទាល់ចំពោះបុគ្គលភេទទី3ល្បីខាងជីប្រមាថខឹមវាសនានេះក៏ញាតិញោមជួយចែករំលែកពឿរិមានដែលខ្ញុំកណាអាត្មាព្រះអង្គនឹងបានផ្សាយហើយយកទៅចូលរួមចែកឲ្យផុសផុលដើម្បីធានាថាយុត្តិធម៌គឺកើតឡើងពីប្រព័ន្ធតុលាការស្តង់ដារតែមួយមិនមែនយុត្តិធម៌កើតឡើងក្នុងប្រព័ន្ធតុលាការស្តង់ដារពីរអ្នកទុនជ្រាយត្រូវបានគេចាប់មកកាត់ទោសរីឯអ្នកដែលមានអំណាចក្នុងប្រព័ន្ធនយោបាយរួចខ្លួនគ្រប់ពេលខ្ញុំកណាគឺថាមានជំរឹះតែមួយទេគឺប្រជាពលរដ្ឋ
ប្រើប្រាស់សិទ្ធិចែករំលែកផលផលទៅគុំវាសនាអាចមានភាពក្លាហានចេញមកទទួលទូសរបស់ខ្លួននេះជាមតិចុងក្រោយរបស់ខ្ញុំកណាថ្មភាពហើយប្តេជ្ញាគុណបញ្ញាបតិពលមានមតិអីបន្ថែមទៅលើពលរដ្ឋវិញយើងមើលតឡាកាយើងមើលរដ្ឋាភិបាលហាក់បីដូចជានៅស្ងៀមពង្រីកន្តើយបន្តិចហើយប៉ុន្តែមើលពីជ្រុងពលរដ្ឋវិញតើគូសកម្មប្រភេទណាដើម្បីធានាថាខឹមវាសនានឹងត្រូវមោសារភាពចំពោះមុខមហាជនប្រធាននិមន្តដល់ប៉ុណ្្នឹងបានហើយមួយម៉ោងហ៎ហើយមានអីបន្ថែមមួយម៉ោងជាងអត់មិនមានអីបន្ថែមតទៅទៀតទេគឺថាអញ្ចឹងការផ្សាយជជែកគ្នាអំពីបញ្ហាទស្សនៈផ្សេងផ្សេងដែលលើកអំពីខំវាសនាដែលប្រមាថចិត្តសាសខ្មែរប្រៀបធៀបទៅជាមួយនឹងហេងយិនដែលបានប្រមាថចិត្តសាសខ្មែរដូចគ្នាហ្នឹងគឺថាសូមមេត្តាអធិស្ឋានប៉ិនេះទៅចុះហើយមិនលើកអីវែងឆ្ងាយតទៅទៀតទេហើយសូមចុងក្រោយសូមកោតសរសើរចំពោះទឹកចិត្តនៃស្មារតីជាតិរបស់ប៉ិនពរដ្ឋខ្មែរទូទាំងពិភពលោកណាដែលបានធ្វើការប្រតិកម្មចំពោះអ្នកណាទោះបីជាជាតិខ្មែរក៏ដោយដែលហ៊ានប្រមាថជាតិសាសន៍ខ្លួនឯងដូចជាហេងយិននឹងមានការចំណាប់អារម្មណ៍ហើយនឹងមានការរិះគន់ទៅលើទង្វើទាំងអស់ហ្នឹងធ្វើឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញឬក៏គេរបបទីក្រុងភ្នំពេញហ្នឹងបានអនុវត្តច្បាប់ភ្លាមប៉ុន្តែសូមលើកទឹកចិត្តដល់ពលរដ្ឋខ្មែរទូទាំងពិភពលោកសូមធ្វើការរិះគន់បន្ថែមតទៅទៀតចំពោះខំវាសនាដែលរដ្ឋាភិបាលឬក៏របបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងមិនបានអនុវត្តច្បាប់ហើយនឹងជន់ជាតិចិនយួនដែលបានប្រព្រឹត្តជេរប្រមាថឬក៏ដុតលុយកាក់ប្រមាថដូចជាដើមហ្នឹងសូមឲ្យពលរដ្ឋខ្មែរមានការចំណាប់អារម្មណ៍ហើយប្រាប់ទីតាំងនឹងជួយផុសផុលគ្នានឹងដើម្បីឲ្យអាជ្ញាធរទីក្រុងភ្នំពេញហ្នឹងធ្វើការអនុវត្តច្បាប់ឲ្យដូចជាការចាប់ហេងយិនអញ្ចឹងដែរហើយក្រុមដែលអំពាវនាវតែប៉ុណ្ណឹងនេះហើយសូមទីបញ្ចប់នេះសូមអរប្រគុណនិងអរគុណសូមជូនពរសុខភាពល្អសំណាងល្អដល់អ្នកនេះសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលាអរគុណចំពោះការចូលរួមក្នុងកម្មវិធីផ្សាយនារីត្រីថ្ងៃនេះជាមួយនឹងខ្ញុំកណាត្មាសូមប្រគិនពរឲ្យប្តីគុណបញ្ញាបតិពរមានសេរីសុខស្ដីជាអង្គុលបលសុខសុខភាពល្អគ្រប់ពេលវេលាហើយសូមជូនពរដល់ញាតិញោមជនរួមជាតិទាំងអស់គ្នាដែរសូមឲ្យញាតិញោមជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទេវរាត្រីការផ្សាយរបស់ខ្ញុំកណាត្មាភាពទាំងពីរព្រះអង្គសម្រាប់រាត្រីនេះដល់ពេលវេលានឹងបញ្ចប់ខ្ញុំកណាត្មាសូមនមស្ការលានិងជម្រាបពរលា